ៅចាំច្បាស់រឿងនេះអូនប្រាប់បងតើអាចធ្វើអ្វីពេលអូនម្ដងម្ដងសុំទោសខំស្រឡាញ់គ្នាម្ដងទៀតបានទេមនុស្សប្រុសពេលយំអាក្រំមើលខ្លាំងណាស់បាត់បង់ស្នេហាអាយកាគ្រុបទេបាត់នាងមេដូចបាត់គ្រុបញាជួបរៀបសួរបងប្អូនទាំងអស់គ្នាអរគុណបាទជិះរៀងជាមួយខ្ញុំទាំងអស់គ្នាណានៅតែដូចគូនគ្នាសង្សារជួចិត្តឆ្លោះប្រកែអូនមិនខុសនោះទេដែលសម្រាប់ជំនុំបាយគ្មានហេតុផលជ្រើមនុស្សដូចបងតាមនុស្សប្រុសពេលយប់បងងើចាំច្បាស់រឿងនេះអូនប្រាប់បងម្ដងសូមទោសខំស្រឡាញ់គ្នាម្ដងទៀតបានទេមនុស្សប្រុសពេលយំអាក្រំមើលខ្លាំងណាស់តែក្នុងពេលនេះបងយំលែងខ្មឹងគេមនុស្សបាត់បង់ស្នេហាអាយកាគ្រុបទេបាត់ពីមេដូចបាត់គ្រុបប្រុសពេលយប់បងនៅចាំច្បាស់រឿងនេះបងប្រាប់បងតើអាចធ្វើអ្វីពេលអូនម្ដងម្ដងសូមទោសខំស្រឡាញ់គ្នាម្ដងទៀតបានទេកណេះបន្តមនុស្សប្រុសពេលយប់តែក្នុងពេលនេះបងយំលែងខ្មឹងគេមនុស្សបាត់បង់ស្នេហាអាយកាគ្រុបទេបាត់ពីគេដូចបាត់ព្រះយាអរគុណបងអូខេតទីតា Let's go Hey Hey លើកបងបងមកនេះចាប់ផងទឹកហួចិនផងទឹកព្រែកផងដូច
្រុំដល់តែសពថ្ងៃមិនដែលក៏នឹងស្នាស្គាល់ពីព្រៀងសុំបែកបងផ្លែតអូនថាដូចអត់មានអីផ្លែទៀតគុំយ៉ាងអូនរកធ្វើឲ្យគេរួចរាល់ទៅហើយតើមានអីទៀតមេឃលឺតែភ្នែកខ្ញុំប្រែងងឹតអូថាឈឺឈឺទាំងចិត្តទុកស្នាយពេកនោះខ្លួនមិនបន់សាវ៉ាស្រលាញ់បងស្រលាញ់បងការពិនជាពីកុហកឬស្យាពីអោបស្នាយមិនដឹងថាជីវិតមានបងនេះតោះសាថ្មីណាមោហាឈឺមេឃភ្លឺអូខេមោហាឈឺទុកស្នេហ៍ពឹកខ្លួនខ្លួននឹងបនសាវ៉ាបងស្រឡាញ់បងតាពិនជាពីកុហងឬសាពីអស់ស្នេហ៍មិនដឹងថាជាការមានគឺ